ផឹកស៊ីជុំគ្នាទ្រាំមិនបានទាញចប់ជីកមកវេក្បាលគ្នាបណ្ដាលឲ្យស្លាប់ភ្លាមនៅនឹងកន្លែងកាត់ហេតុកាលនៅមិនតាន់ផឹកស៊ីនិយាយស្ដាប់គ្នាបានធម្មតាលុះពេលជាតិស្រាចូលខ្លួនបាយជានិយាយស្ដាប់គ្នាឡើងចូលរហូតកាត់មានទំនាស់នឹងគ្នាចុងក្រោយម្នាក់អស់ជីវិតយ៉ាងអណោចអធមឯម្នាក់ទៀតត្រូវបានជាប់ខ្នោះបាទនេះគឺជារឿងរ៉ាវដ៏រន្ធត់មែនទែននៅក្នុងខេត្តកែបរឿងរ៉ាវដ៏គួរឲ្យសោកសង្រេងនិងរន្ធត់ចិត្តបំផុតមួយបានកើតឡើងដោយបុរសមានវ័យ37ឆ្នាំម្នាក់បានស្លាប់បាត់បង់ជីវិតភ្លាមនៅនឹងកន្លែងកើតហេតុយ៉ាងអណោចអធមត្រឹមតែមួយប្រពេចផ្នែកក្រោយត្រូវបានជន់ដៃដល់ជាអ្នកផឹកស៊ីរួមជាមួយគ្នាចិត្តក្តៅលោប្រើចប់ជីកវេសំពងដោយឥតញញឹតដៃបន្ទាប់ពីកើតមានទំនាស់ពាក្យសម្ដីជាមួយគ្នានៅក្នុងវងផឹកស៊ីបើតាមប្រភពព័ត៌មានបានឲ្យដឹងថាហេតុការណ៍ដ៏រន្ធត់និងគួរឲ្យអាណិតស្រណោះខាងលើនេះបានកើតឡើងនៅចំណុចភូមិអន្ទង់សឃុំពងទឹកស្រុកដំណាក់ចង្អើរខេត្តកែបកាលពេលវេលានៅម៉ោង 2:30 នាទីរសៀលនៅថ្ងៃទី19ខែតុលាឆ្នាំ2023កន្លងទៅនេះដោយក្នុងនោះជនដៃដល់ចិត្តក្តៅក៏លបយកចប់ជីកមកវេសំពងបរិសម្នាក់ដែលកំពុងតែផឹកស៊ីជាមួយគ្នានោះបណ្ដាលឲ្យស្លាប់ភ្លាមនៅនឹងកន្លែងកាត់ហេតុបុរសជនដៃដល់មានឈ្មោះថាវុតម៉ៅអាយុ28ឆ្នាំមានទីលំនៅស្ថិតនៅក្នុងភូមិជ្រៃប្រឡាយឃុំកណ្ដោលជ្រុំស្រុកពញាក្រែកខេត្តត្បូងឃ្មុំចំណែកឯជនរងគ្រោះមានឈ្មោះថាខុនណេនភេទប្រុសអាយុ37ឆ្នាំមានទីលំនៅស្ថិតនៅក្នុងភូមិឃុំជាមួយនឹងជនដៃដល់ដោយជនរងគ្រោះរូបនេះបានស្លាប់បាត់បង់ជីវិតភ្លាមនៅនឹងកន្លែងកាត់ហេតុតែម្ដងបាទនេះគឺជារឿងរ៉ាវពាក់ព័ន្ធទៅនឹងទំនាស់ផ្ទៃក្នុងនៅកន្លែងផឹកស៊ីដោយបាទពេលដែលយើងផឹកស៊ីហ្នឹងគឺមានពាក្យសម្ដីនិយាយអញ្ចេះនិយាយចុះបាទនិយាយលេងសើចផងនិយាយមែនតែនផងក៏ប៉ុន្តែបុរសជាជនដៃដល់ហ្នឹងបែរជាមានគំនិតខឹងទ្រាំមិនបានក៏ទាញចប់ជីកមុខសំពងយកបណ្ដាលឲ្យបុរសម្នាក់ទៀតគឺស្លាប់ភ្លាមនៅនឹងកន្លែងកើតហេតុតែម្ដងតាមពិតទៅបុរសជាជនដៃដល់និងបុរសជាជនរងគ្រោះគឺមានស្រុកកំណើតដូចគ្នាទេបងប្អូនទាំងអស់គ្នាគាត់មកពីខេត្តត្បូងឃ្មុំបាទគឺមកធ្វើការនៅឯខេត្តកែបក៏ប៉ុន្តែបាទយើងជួបជុំគ្នាផឹកស៊ីម្ដងអីចឹងទៅណាបងប្អូនទាំងអស់គ្នាក៏ប៉ុន្តែបាទចិត្តគាត់ខឹងសាហាវពេកហើយបាទដល់ថ្នាក់យកចប់ជីកមកសំពងបរិះជាជនរងគ្រោះបណ្ដាលឲ្យស្លាប់ភ្លាមនៅនឹងកន្លែងកាត់ហេតុកាលមុនផឹកស៊ីជួបជុំហ្នឹងគឺនិយាយស្ដាប់គ្នាលុះជាតិស្រាចូលខ្លួនបែរជានិយាយឡៃស្ដាប់តែម្ដងក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពផងអរគុណណាស់សម្រាប់ការចូលតាមដានទស្សនាវីដេអូព័ត៌មាននេះតាំងពីដើមរហូតដល់ចប់ដើម្បីទទួលបានព័ត៌មានថ្មីប្លែកៗជាប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe ក៏ដូចជា Like និង Share ម្នាក់មួយផងអរគុណជួបគ្នានៅវីដេអូក្រោយ